ជំរាបសួរស្វាគមន៍មកកាន់ Book is Live Channel និង Book is Live Facebook Page បាទសូមជួយ Subscribe ផងហើយងាកមកប្រធានបទរបស់យើងគឺវិធីសាស្ត្រប្រធានក្រុមជោគជ័យតើគាត់ធ្វើយ៉ាងណាទើបធ្វើឲ្យក្រុមរបស់គាត់ទទួលបានជោគជ័យសម្រាប់នៅបេសកកម្មរបស់អង្គភាពអញ្ចឹងវីដេអូមុនយើងចំណុចទី9ថ្ងៃនេះយើងមកដល់ចំណុចទី10ដែលយើងនិយាយដល់ចំណុចតើធ្វើដូចម្ដេចនៅពេលដែលកូនចៅធុញទ្រាន់នឹងការងារអញ្ចឹងក្នុងនាមជាអ្នកទាំងអស់គ្នាឬក៏ពូលបងមីងអ៊ំអីដែលជាប្រធានគេឬជាមេរបស់គេនេះតើធ្វើយ៉ាងណានៅពេលដែលឃើញថាកូនចៅនឹងគាត់មានអារម្មណ៍ធុញនឹងការងារហើយមិនយូរទៀតទេគាត់នឹងឈប់ធ្វើការហើយបាទអញ្ចឹងយើងទៅមើលទាំងអស់គ្នាក្នុងឋានៈជាប្រធានក្រុមឬជាអ្នកគ្រប់គ្រងតើអ្នកធ្លាប់សង្កេតឃើញបុគ្គលិកក្នុងអង្គភាពមានប្រតិកម្មដូចនេះដែរឬទេ1និយាយក្នុងផ្លូវអវិជ្ជមានចំពោះការងារដែលធ្វើជានិច្ចដូចជាការងារដែលទទួលខុសត្រូវនោះមិនសប្បាយសោះមានតែភាពច្រឡំច្រំដែលមិនលបងសមត្ថភាពចំណេះដឹងនឹងធ្វើការមិនត្រូវនឹងមុខវិជ្ជាដែលរៀនចប់2រអ៊ូថាចង់បដូរការងារច្រើនដងដែលមានហេតុផលនេះនឹងពេលទំនេរគេច្រើនតែចំណាយទៅលើការបើកសម្ព័រការងារធ្វើរយៈបន្តតាមរយៈកាសែតទស្សនាវដ្តីគ្រប់ច្បាប់ដែលមានក្នុងអង្គភាពទី3ធ្វើការងារឲ្យរួចតែពីមួយថ្ងៃទៅមួយថ្ងៃតាមទូនាទីដោយធ្វើការងារជារឿយៗគ្មានភាពខ្នះខ្នែងដើម្បីអភិវឌ្ឍការងាររបស់ខ្លួនឲ្យល្អឡើយខ្លាយជាមនុស្សដែលអស់ថាមពលក្នុងការធ្វើការសូម្បីតែអ្នកខ្លះអាយុមិនទាន់30ឆ្នាំក៏ដោយទី4មានអារម្មណ៍ថាភារកិច្ចដែលទទួលខុសត្រូវធ្ងន់រហូតដល់ថយក្នុងការធ្វើការងារដោយចង់លាឈប់ជានិច្ចហើយទី5រអ៊ូថាមិនពេញចិត្តនឹងរឿងក្បៃកប៉ុកដូចជាបន្ទប់ធ្វើការជាទៀតទ្រុឌទ្រោមច្បាប់ត្រឡប់គ្មានបានការលក្ខរហូតមិនចង់ធ្វើការទី6មិនចង់ឃើញពីតម្លៃការងារដែលធ្វើឬមិនឃើញតម្លៃរបស់ខ្លួនឯងហើយមិនចង់មានចំណែករួមធ្វើការងារឲ្យសម្រេចជោគជ័យបាទចំណុចទាំងនេះវាដាប់ទៅគឺគាត់ចង់ឈប់ហើយប្រតិកម្មដែលនិយាយបែបនេះបើសិនបើកើតឡើងក្នុងអង្គភាពរបស់យើងហើយវារមែងជាសញ្ញាដែលចាប់ផ្ដើមយើងអត់ឃើញថាបុគ្គលិកចាប់ផ្ដើមមានអាការៈធុញទ្រាន់នឹងការងារបាទពួកយើងដឹងហើយថាបុគ្គលិកថ្មីឬចាស់យើងពិបាកយ៉ាងម៉េចយើងរើសអ្នកថ្មីមកយើងត្រូវខាតជាមួយគាត់មួយខែឬពីរខែដំបូងក្នុងការ training ការងាររបស់គាត់យល់ច្បាស់ដូចបុគ្គលិកចាស់ទេគឺដាក់ការងារនឹងមានប្រសិទ្ធភាពគឺគេច្រើនគាត់មាន experience 5អញ្ចឹងគាត់ដាក់កំណត់ថាអាការៈធុញទ្រាន់ការងាររយៈពេលខ្លីៗពី3ថ្ងៃប្រធានប្រហែលជាមិនចាំបាច់ព្រួយបារម្ភប៉ុន្មានទេតែដោយសារប្រសិទ្ធភាពប្រកបដីខាងអារម្មណ៍និងប្រតិកម្មអាការៈធុញទ្រាន់ការងាររយៈពេលខ្លីពី3ថ្ងៃវាជារឿងធម្មតាទេតែបើលើសពីនេះដូចជាមួយសប្តាហ៍រហូតដល់ខែនោះអាការៈបែបនេះគួរព្រួយបារម្ភណាស់ព្រោះនឹងផ្ដល់ប៉ះពាល់ដល់អង្គភាពដែលមិនអាចជៀសវាងបានដូចជា1តាំងបរិយាកាសអវិជ្ជមាននៅកន្លែងធ្វើការភាពធុញទ្រាន់របស់មនុស្សតែម្នាក់រមែងផ្ដល់ផលប៉ះពាល់ដល់បុគ្គលិកដទៃទៀតឲ្យធុញទ្រាន់និងគ្មានភាពខ្នះខ្នែងដែរដោយពាក្យនិយាយថាបើយើងនៅជិតមនុស្សបែបណាយើងនឹងដូចមនុស្សម្នាក់នោះបើសិនបើយើងនៅជិតមនុស្សធុញទ្រាន់នឹងការងារយើងរមែងមានឱកាសធុញទ្រាន់នឹងការងារបានដូចគ្នាបាទទី2មានការលាឈប់ពីការងារជាបន្តបើសិនបើការធុញទ្រាន់នឹងការងារនឹងនាំមកនៅខ្វល់ខ្វាយស្វែងរកការងារថ្មីដែលជាហេតុធ្វើឲ្យពេលវេលាភាគច្រើនចំណាយទៅលើរកការងារថ្មីសរសេរពាក្យដើម្បីស្នើសុំធ្វើការនិងអានកសែតដើម្បីរកការងារតែគ្មានចិត្តលើការងារដែលត្រូវធ្វើប្រចាំថ្ងៃឡើយប្រតិកម្មបែបនេះរមែងផ្ដល់ផលប៉ះពាល់ចំពោះមិត្តរួមការងារធ្វើឲ្យឃើញពីតម្លៃការងារដែលយើងធ្វើថយចុះហើយអាចមាននានាការចង់រកការងារថ្មីដែរតែប៉ុណ្ណោះអាចមានការបបោគ្នាឲ្យលាឈប់ទៅធ្វើការកន្លែងថ្មីជាមួយគ្នាតែនេះរមែងធ្វើឲ្យកើតនៅការលាឈប់ពីការងាររបស់បុគ្គលិកជាបន្តបានទី3អង្គភាពអាចដំណើរការដល់ពេលបុគ្គលិកធ្វើការងារបែបនេះរឿយមិនប្រឹងប្រែងខ្នះខ្នែងមិនអស់ថាមពលធ្វើការងាររមែងផ្ដល់ផលចំពោះប្រសិទ្ធភាពនៃការធ្វើការងារឲ្យមានសភាពកាន់តែថយចុះបុគ្គលិកកាន់តែលាឈប់ច្រើនកាន់តែផ្ដល់ផលប៉ះពាល់អាចនឹងផ្អាកដំណើរការរហូតដំណើរទៅយឺតដោយសារត្រូវចំណាយពេលបំផុសបុគ្គលិកថ្មីឲ្យយល់ដឹងការងារនិងហាត់ការងារជាហេតុធ្វើឲ្យអង្គភាពបាត់បង់ឱកាសនៃការទៅកាន់គោលដៅតាមរយៈដែលបានកំណត់ទុកក្នុងឋានៈជាប្រធានគ្រប់គ្រងជាមេគេយើងថាជាមិនអាចប្រងើយកន្តើយឬមិនទទួលដឹងទាក់ទងនឹងរឿងដែលកើតឡើងបានទេព្រោះអាការៈធុញទ្រាន់នឹងការធ្វើការងាររបស់បុគ្គលិកពីប្រៀបបានដូចជាជំងឺមហារីកដ៏កាចសាហាវដែលស៊ីអង្គភាពយើងបានមិនដឹងខ្លួនតែបើសិនបើប្រងើយកន្តើយហើយទម្រាំតែដឹងខ្លួនអាចសាងនឹងការខូចខាតយ៉ាងខ្លាំងដល់អង្គភាពដូច្នេះប្រធានក្រុមអ្នកគ្រប់គ្រងត្រូវប្រុងប្រយ័ត្នមិនត្រូវឲ្យមានរោគនៃការធុញទ្រាន់ការងាររីករាលដាលក្នុងផ្នែកផ្សេងរបស់អង្គភាពទេ
ប្រធានក្រុមឬអ្នកគ្រប់គ្រងគួរតែផ្ដល់ភាពសំខាន់លើការរកវិធានការដើម្បីឲ្យបុគ្គលិកធ្វើការងារយ៉ាងមានសេចក្តីសុខឃើញពីតម្លៃការងារដែលធ្វើឃើញតម្លៃរបស់ខ្លួនឯងក្នុងការធ្វើការងាររំភើបក្នុងការធ្វើការងារនិងស្និទ្ធស្នាលជាមួយនឹងអង្គភាពជានិច្ចខ្ញុំគិតថាបើយើងឃើញកូនចៅឬក្រុមការងារមានអាការៈឆ្លងមេរោគនៃការធុញទ្រាន់ប្រធានគួរតែបញ្ញាកម្ចាត់មេរោគនោះហើយចាក់វ៉ាក់សាំងការពារដើម្បីកុំឲ្យរាលដាលដោយដំណើរការដូចតទៅនេះហើយចូលមកជួបដោះស្រាយបញ្ហាប្រធានក្រុមត្រូវឧស្សាហ៍សង្កេតមើលកូនចៅក្នុងផ្នែកឬក្នុងអង្គភាពថាតើមានអ្នកណាខ្លះធ្វើការងាររីថយមិនខ្នះខ្នែងនិងមិនសប្បាយក្នុងការធ្វើការងារដែលបណ្ដាលផលប៉ះពាល់ចំពោះប្រសិទ្ធភាពការងាររឿងដំបូងដែលយើងគួរធ្វើគឺហៅបុគ្គលិកចូលជួបក្នុងបន្ទប់ធ្វើការងារនិងសាកសួរដោយក្តីព្រួយបារម្ភដើម្បីដឹងពីបញ្ហាពិតប្រាកដថាតើហេតុអ្វីធ្វើឲ្យកើតនូវការធុញទ្រាន់នឹងការងារបើសិនបើមូលហេតុកើតពីប្រព័ន្ធធ្វើការងារដែលធ្វើឲ្យធុញទ្រាន់អង្គភាពអាចផ្លាស់ប្ដូរប្រព័ន្ធការងារដើម្បីផ្ដល់ភាពងាយស្រួលដល់បុគ្គលិកការធ្វើការងារដែលមានសេចក្តីសុខកាន់តែខ្លាំងនិងគួរតែមាននៅកិច្ចប្រជុំដើម្បីនិយាយពីបញ្ហានិងរកវិធីដោះស្រាយរួមគ្នាជានិច្ចដើម្បីឲ្យបុគ្គលិកគ្រប់ផ្នែកធ្វើការងារដោយសប្បាយចិត្តនិងស្រួលខ្លួនខ្លាំងបំផុតបង្កើតពីរចនាសម្ព័ន្ធរបស់អង្គភាពដែលធ្វើឲ្យបុគ្គលិកមិនអាចបញ្ចេញសក្តានុពលបានយ៉ាងពេញបំផុតអង្គភាពអាចនឹងផ្លាស់ប្ដូរតំណែងគេដើម្បីឲ្យកើតនូវប្រសិទ្ធភាពនិងលទ្ធផលការងារកាន់តែល្អប្រសើរឡើងបង្កើតពីបុគ្គលិកមិនយល់ពីអង្គភាពនិងប្រធានក្រុមលើរឿងខ្លះរហូតដល់យល់ច្រឡំប្រធានត្រូវតែណែនាំឬផ្លាស់ប្ដូរទស្សនៈឲ្យកូនចៅយល់ពីឧត្តមគតិនិងគោលដៅនីតិវិធីនិងទិសដៅរបស់អង្គភាពបាទគាត់ណូតពីក្តីសំខាន់មួយគួរតែមានកិច្ចប្រជុំដើម្បីនិយាយពីបញ្ហានិងរកវិធីដោះស្រាយរួមគ្នាជានិច្ចដើម្បីឲ្យបុគ្គលិកគ្រប់ផ្នែកធ្វើការងារដោយសប្បាយចិត្តនិងមានសេចក្តីសុខបំផុតប៉ុន្តែប្រសិនបើបុគ្គលិកមិនឃើញតម្លៃការងារដែលធ្វើឬមិនឃើញថាជាការងារដែលមានអនាគតប្រធានគួរតែនិយាយពីចក្ខុវិស័យគោលដៅគម្រោងអភិវឌ្ឍអង្គភាពឱកាសឬចម្រើនរបស់បុគ្គលិកឆ្លើយតបស្នងនឹងសុខុមាលភាពផ្សេងៗដែលនឹងបានទទួលដើម្បីឲ្យបុគ្គលិកឃើញថាខ្លួនធ្វើការងារក្នុងអង្គភាពដែលមានអនាគតមានការវិវត្តមានស្ថិរភាពនិងឃើញថាខ្លួនអាចនឹងរីកចម្រើននិងជាបុគ្គលិកដែលមានភាពសំខាន់ក្នុងជោគជ័យរបស់អង្គភាពផងដែរគាត់ណូតកន្លែងសំខាន់មួយទៀតហើយវាជាការអបអរជោគជ័យដោយការប្រកួតរង្វាន់ដល់បុគ្គលិកឆ្នើមបន្ទាប់ពីបានធ្វើការងារធ្ងន់សម្រាប់ជោគជ័យក្នុងពេញមួយឆ្នាំឬបើសិនបើកើតពីការអន់ស្រពន់ចិត្តដោយមានអារម្មណ៍ថាប្រគល់ការងារឲ្យធ្វើអន់ជាងមិត្តរួមការងារប្រធានគួរតែផ្ដល់នូវពាក្យណែនាំចង្អុលបង្ហាញឲ្យឃើញនិងផ្លាស់ប្ដូរទស្សនៈឲ្យបុគ្គលិកឃើញថាការងារគ្រប់ផ្នែកនិងក្នុងអង្គភាពមានសារៈសំខាន់ខ្លាំងណាស់ហើយមិនថាក្នុងផ្នែកណាឬតំណែងណាទេបុគ្គលិកគ្រប់គ្នាសុទ្ធតែមានតម្លៃនិងភាពសំខាន់ចំពោះជោគជ័យរបស់អង្គភាពអ្វីទាំងអស់ដែលយើងនិយាយមកនេះនឹងធ្វើឲ្យកូនចៅមានកម្លាំងចិត្តក្នុងការធ្វើការងារមិនលាតថយនិងចិត្តស្និទ្ធនឹងអង្គភាពកាន់តែខ្លាំងឡើងបាទចំណុចមួយទៀតសាងកម្លាំងចិត្តការធ្វើការរហូតពេញមួយឆ្នាំអាចធ្វើឲ្យមានភាពហត់នឿយដូច្នេះគ្រប់អង្គភាពគួរតែមានការប្រជុំនិងសម្រាប់លំហែប្រចាំឆ្នាំក្រៅកន្លែងធ្វើការមួយឆ្នាំម្ដងឬពីរដងការធ្វើដូច្នេះដើម្បីជាការអបអរជោគជ័យក្រោយពីការធ្វើការងារធ្ងន់រហូតពេញមួយឆ្នាំនិងមានការប្រគល់រង្វាន់សម្រាប់បុគ្គលិកឆ្នាំឬផ្នែកឆ្នាំជាដើមដើម្បីធ្វើជាបុគ្គលិកដែលមានដើម្បីធ្វើឲ្យបុគ្គលិកមានកម្លាំងចិត្តនិងជាការតបស្នងដល់ជោគជ័យដែលបានប្រឹងប្រែងនិងធ្វើការយ៉ាងពេញលេញប៉ុន្តែប៉ុណ្ណោះគួរប្រើពេលវេលាសម្រាប់លំហែប្រចាំឆ្នាំក្នុងការរៀបគម្រោងក្នុងឆ្នាំខាងមុខដើម្បីឲ្យបុគ្គលិកឃើញរូបភាពរបស់ក្រុមហ៊ុនកាន់តែច្បាស់និងកើតនៅក្តីប្រាថ្នាចង់មានចំណែករួមជួយគ្នាធ្វើការងារដើម្បីឲ្យដល់គោលដៅដែលកំណត់ទុកចំណុចមួយនេះវាចូលស្តៀងចំណុចការយាឡាយនៃបុគ្គលិកដែរតែខ្ញុំអានបញ្ចប់មកទៅវាសំតិចទេរៀបចំបន្ទប់ឲ្យគួរឲ្យចង់នៅនិងគួរឲ្យចង់ធ្វើការដូចបាននិយាយក្នុងមេរៀនដំបូងហើយក្នុងបរិយាកាសក្នុងបន្ទប់ធ្វើការងារជារឿងសំខាន់អ្នកគ្រប់គ្រងគួរតែមើលបើសិនបើបរិយាកាសក្នុងបន្ទប់ធ្វើការអាប់អួរអាកាសធាតុចេញចូលមិនល្អតុធ្វើការទ្រុឌទ្រោមច្បាប់ទម្លាប់ជាច្រើនដែលតឹងរឹងដែលមិនសមហេតុផលទាំងនេះអាចធ្វើឲ្យបុគ្គលិកធុញទ្រាន់បានដូច្នេះគួរតែមាននៅគោលនយោបាយដែលនឹងធ្វើឲ្យបុគ្គលិកមានឱកាសសម្ដែងការយកឃើញណែនាំលក្ខណៈធ្វើការងារនិងការចេញច្បាប់ទម្លាប់ផ្សេងៗដែលបុគ្គលិកគ្រប់គ្នាពេញចិត្តរួមគ្នាអង្គភាពគូឃើញវាសំខាន់នៃអារម្មណ៍របស់បុគ្គលិកព្រោះមានផលប៉ះពាល់ដល់ប្រសិទ្ធភាពនៃការធ្វើការងារបានដូចជាការផ្ដល់ភាពសំខាន់ទាក់ទងនឹងបរិស្ថានជុំវិញនៅកន្លែងធ្វើការដោយរៀបចំបន្ទប់ធ្វើការឲ្យសមរម្យទៅនឹងចំនួនបុគ្គលិកអាចអនុញ្ញាតឲ្យរៀបចំតុធ្វើការតាមរបៀបរបស់បុគ្គលិកណាបានដោយមិនប៉ះពាល់ដល់មិត្តរួមការងារដទៃ
ដើម្បីឲ្យកើតនៅកំណត់ឆ្នៃប្រឌិតថ្មីរៀបចំបន្ទប់សម្រាប់ដែលស្អាតដើម្បីជួយឲ្យធូរស្រាលនិងជួយឲ្យបុគ្គលិកធ្វើការងារយ៉ាងមានសេចក្តីសុខនិងគ្មានកម្លាំងសម្ពាធពីបរិស្ថានជុំវិញដែលជាហេតុធ្វើឲ្យបុគ្គលិកធុញទ្រាន់ដោយមិនដឹងខ្លួនចា៎ចឹងសរុបមកខាងក្រោយវិញអាការៈនៃការធុញទ្រាន់ការងារអាចធ្វើឲ្យខូចខាតចំពោះអង្គភាពដោយស្មានមិនដល់ដូច្នេះក្នុងឋានៈជាប្រធានក្រុមឬអ្នកគ្រប់គ្រងមិនគួរប្រងើយកន្តើយនោះទេតែគួរតែផ្ដល់ភាពសំខាន់ដើម្បីចាត់ការដូចដែលបាននិយាយពីខាងដើមដែលនឹងធ្វើឲ្យកើតផលល្អចំពោះប្រសិទ្ធភាពនិងលទ្ធផលរបស់អង្គភាពទីបំផុតបាទចំណុចនេះគឺយើងបានចប់ហើយអូគេដាក់កន្លែងសំខាន់នៅខាងក្រោយមួយទៀតអង្គភាពគួរមាននយោបាយឲ្យបុគ្គលិកមានឱកាសសម្ដែងការយល់ឃើញណែនាំលក្ខណៈធ្វើការងារការចេញច្បាប់ទម្លាប់ផ្សេងៗតែបុគ្គលិកគ្រប់គ្នាពេញចិត្តរួមគ្នាបាទតែប៉ុណ្្នឹងមកទេនៅចំណុចទី10យើងបានបញ្ចប់ហើយវីដេអូក្រោយយើងនឹងដល់ចំណុចទី11ធ្វើដូចម្តេចចំពោះបុគ្គលិកដែលធ្វើប្រហែសដោយសុចរិតធ្វើប្រហែសដោយសុចរិតសុចរិតមិនមែនទុច្ចរិតទេបងប្អូនទុច្ចរិតហ្នឹងគឺល្អវិជ្ជមានទុច្ចរិតហ្នឹងគឺអត់ល្អទេអញ្ចឹងតាមណានទាំងអស់គ្នាជួយ Subscribe Channel ម្នាក់មួយផងបាទអរគុណច្រើនជំរាបលា